អូននេះស្កម្មគ្នាមួយប្រុសខ្ញុំកំពុងតែហូបជាមួយនឹងតែបៃតងពីនេះកូនរ៉ែsẽកំពុងញ៉ាំដូចគ្នាហើយកំពុងញ៉ាំមកវាញ៉ាំទំបាយហើយមិញឥឡូវបន្តដំណើរមកហូបទៀតដែរណាសូមកូនប្រុសនិយាយពីចេញពីរៀនមកគិតនៅផ្ទះណាអីទេគឺមកដើរតាមតែម្ដងអត់មានផ្លាស់កៅអៅទេបងប្អូននៃវីដេអូនេះមានតែប៉ុណ្្នេះទេជម្រាបលាបាយបាយ